អាគារនៅផ្លូវកម្ពុជាក្រោមជិតផ្សារថ្មីណាឥឡូវនេះអឺអាជ្ញាធរគាត់បានចាប់ផ្ដើមអឺការវាយកំទេចនៅអាគារទាំងអស់ហ្នឹងហើយដោយការជូនដំណឹងនេះតាំងពីខែអញ្ចឹងតាំងពីថ្ងៃទី5ឧសភាឆ្នាំ2025អញ្ចឹងក្រសួងក៏គាត់បានចេញអឺសេចក្តីជូនដំណឹងដូចគ្នាហើយពាក់ព័ន្ធជាមួយនឹងអឺក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក៏បានជូនអឺសេចក្តីជូនដំណឹងទៅដល់សាធារណជនឲ្យបានជ្រាបថាអគារសហកម្មសិទ្ធិជាអតីតសណ្ឋាគារអង្គរមានជ័យហើយមានទីតាំងស្ថិតនៅលើផ្លូវកែងមហាវិថីព្រះមុនីវង្សនិងមហាវិថីកម្ពុជាក្រោមដែលស្ថិតនៅភូមិមួយសង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញត្រូវបានសាងសង់តាំងពីឆ្នាំ1950គិតមកដល់ពេលបច្ចុប្បន្នសំណង់អគារនេះមានអាយុ75ឆ្នាំហើយអគារទាំងនេះមានក្រឡាផ្ទៃបាទមានក្រឡាផ្ទៃឬក៏បាទទំហំ